ខ្ញុំបកណាអាត្មាភាពសឹមសុខាសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទពីវត្តស្វាយទងស្រុកព្រៃឈរខេត្តកំពង់ចាមក្នុងគណៈពេលនេះខ្ញុំបកណាអាត្មាមានគាថាមួយដើម្បីចែករំលែកទៅដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្រាន់នឹងបានរៀនឲ្យចេះចាំទៅសម្រាប់ការពារខ្លួនពីអន្តរាយផ្សេងៗហ្នឹងហើយតោះឥឡូវនេះសូមញាតិញោមពុទ្ធបរិស័ទចាប់ផ្ដើមរៀនតែម្ដងនេះញាតិញោមមើលចំណងជើងទៅឃើញណាមុនគាថាការពីអន្តរាយអញ្ចឹងមុននេះគឺខ្ញុំបកណាអាត្មាដាក់ទាំងបាលីទាំងសម្រាយក៏ប៉ុន្តែនៅពេលដែលយើងសូត្រមែនតែនទៅគឺយើងមិនបាច់ចាំសូត្របសម្រាយក៏បានដែរយើងសូត្រទៅបាលីសុទ្ធទៅណាអញ្ចឹងរាល់មុនគាថាទាំងអស់ភាគច្រើនគេសូត្របាលីហើយមុនគាថាទាំងអស់ភាគច្រើនគេមិនសូវជាប្រែឲ្យផងដោយសារតែជាមុនគាថាហើយអញ្ចឹងគេកម្រប្រែមុនគាថាណាប៉ុន្តែនៅក្នុងមុនគាថានេះគឺបែបមុនគាថាពពុទ្ធហើយចឹងហើយខ្ញុំបកណាអាត្មាហ្នឹងគឺប្រែឲ្យដាក់ប្រែឲ្យតែម្ដងណាមុនគាថាបែបពុទ្ធសាសនាហ្នឹងហើយតោះឥឡូវចាប់ផ្ដើមសូត្រអានមួយមួយសិនទៅនេះសិរៈស្មឹងមេពុទ្ធសេថោសារីពតោចតខិនេវនៈអង្គសេមោគលានោពុរៈតោបិដកតយ៉ាងសូមអារាធនាព្រះពុទ្ធដ៏ប្រសើរតាំងលើសិរសានៃខ្ញុំព្រះសារីបុត្រស្ថិតនៅខាងស្ដាំព្រះមោគលានស្ថិតនៅខាងឆ្វេងព្រះត្រៃបិដកស្ថិតនៅខាងមុខបច្ឆេមេមៈមៈអនន្តោចតុទិសាខៃណាសវាសមន្តាលោកបាលាចៈអន្ទាទេវាសប្រមកាព្រះអនន្តស្ថិតនៅខាងក្រោយព្រះខៃណាស្របក្នុងទិសទាំង4លោកបាលមហារាជព្រះឥន្ទពួកទេវតានិងព្រះព្រហ្មស្ថិតនៅជុំវិញអេទេសੰអានុភាវេនៈសាពេភយាឧបតវាអនេកាអន្តរាយាបិវិនស្សន្តោអសេសតោដោយគុណានុភាពនោះសូមភ័យនិងឧបទ្រពទាំងឡាយទាំងពួងសូមបីអន្តរាយទាំងឡាយជាអនេកចូលវិនិច្ឆ័យបាត់ទៅកុំបីមានសេះសល់ឡើយអញ្ចឹងគឺចប់ត្រឹមហ្នឹងហើយតើឥឡូវយើងត្រឡប់ទៅក្រោយដើម្បីធ្វើការសូត្រសិរៈស្មឹងមេពុទ្ធសេថោសារីពតោចតខេនេវនអង្គសេមោគលានោពុរៈតោបេដកតយ៉ាងអញ្ចឹងយើងបាច់សូត្រសម្រាយទៀតក៏បានដែរសូត្រទៅបាលីទៅបច្ឆេមេមមៈអនន្តោចតុតិសាខៃណាសវាសមន្តាលោកបាលាចអន្ទាទីវាសប្រមកាអេទេសੰអានុភាវេនសាពេភយាឧបតវាអនេកាអន្តរាយាបិវិនស្សន្តោអសេសតោអញ្ចឹងយើងសូមភាសាទៀតសូត្រឲ្យលឿនបន្តិចនេះលក្ខណៈថាយើងចេះស្ទាត់ហើយណាសិរៈស្មឹងមេពុទ្ធសេថោសារិពតោចតខេនេវនៈអង្គសេមោគលានោពុរៈតោបេដកតយ៉ាងបច្ឆេមេមមៈអនន្តោចតុតិសាខៃណាសវាសមន្តាលោកបាលាចអន្ទាទេវាសប្រមកាអេទេសੰអានុភាវេនសាពេភយាឧបតវីអនេកាអន្តរាយាបិវិនស្សន្តោអសេសតោអញ្ចឹងគឺចប់ហើយនៅក្នុងគាថាការពីអន្តរាយហ្នឹងគឺចប់ប៉ុណ្ណឹងហើយហ្នឹងហើយចឹងនៅក្នុងគណៈពេលនេះខ្ញុំបកណាអាត្មាភាពសូមចម្រើនពរលា